ចំណាត់ថ្នាក់ប្រទេសក្នុងតំបន់អាស៊ានតាមអត្រាប្រទេសដែលមានអ្នកផឹកស្រាច្រើនជាងគេបំផុតតើអ្នកដឹងទេថាការផឹកស្រាគឺជាប្រពៃណីមួយដែលមានប្រវត្តិយូរអង្វែងនៅក្នុងសង្គមជាតិនិងអន្តរជាតិមនុស្សទូទាំងពិភពលោកចូលចិត្តផឹកស្រាដោយសារតែវាមានហេតុផលជាច្រើនដូចជាបញ្ហាផ្លូវចិត្តសង្គមវប្បធម៌ជីវសាស្ត្រដែលផ្សំគ្នាបង្កើតឲ្យមានទំនាក់ទំនងជាមួយអ្នកដទៃនិងអារម្មណ៍ផ្ទាល់ខ្លួនខាងក្រោមនេះជាតារាងចំណាត់ថ្នាក់ប្រទេសក្នុងតំបន់អាស៊ានតាមមាត្រាផឹកស្រាជាមធ្យមក្នុងមនុស្សម្នាក់ក្នុងមួយឆ្នាំគិតជាលីត្រអាល់កុលដោយប្រភពនេះផងដែរផ្អែកទៅលើទិន្នន័យថ្មីប្រចាំឆ្នាំដែលមានប្រភពពី WHO CAC.co និង Asian Framework Report ចង់ដឹងថាប្រទេសកម្ពុជាយើងជាប់ចំណាត់ថ្នាក់លេខប្រមាណសូមទស្សនាវីដេអូដូចតទៅនេះគឺជាតារាងចំណាត់ថ្នាក់អត្រាប្រទេសដែលមានអ្នកផឹកស្រាក្នុងតំបន់អាស៊ានទាំង11ប្រទេសរួមមានលេខរៀងទី11បានទៅប្រទេសទីម៉ូហាំងកើតដែលមានអត្រាអ្នកផឹកស្រាចំនួន 0.39 លីត្រក្នុងមួយឆ្នាំមានកម្រិតទាបជាងគេមូលហេតុគឺដោយសារប្រជាជនភាគច្រើនកាន់សាសនាមូស្លីមការផឹកស្រាត្រូវបានហាម5លេខរៀងទី10បានទៅលើប្រទេសប្រ៊ុយណេដែលមានអត្រាអ្នកផឹក0.40 លីត្រក្នុងមួយឆ្នាំមានកម្រិតទាបណាស់មូលហេតុគឺដោយសារមានការហាមផឹកស្រាសាធារណៈតាមផ្លូវច្បាប់របស់អ៊ីស្លាមលេខរៀងទី9បានទៅប្រទេសម៉ាឡេស៊ីដែលមានអត្រាអ្នកផឹកស្រាចំនួន 0.63 លីត្រក្នុងមួយឆ្នាំមានកម្រិតទាបមូលហេតុគឺដោយសារការផឹកស្រាមានកម្រិតតាមសាសនានិងច្បាប់លេខរៀងទី8គឺប្រទេសឥណ្ឌូនេស៊ីដែលមានអត្រាអ្នកផឹកស្រា 0.80 លីត្រក្នុងមួយឆ្នាំមានកម្រិតទាបមូលហេតុគឺដោយសារសាសនាមូស្លីមជាភាគច្រើនក្នុងការផឹកស្រាត្រូវបានហាម5លេខ7គឺប្រទេសសិង្ហបុរីដែលមានអត្រាអ្នកផឹកស្រា 1.87 លីត្រក្នុងមួយឆ្នាំមានកម្រិតមធ្យមមូលហេតុគឺដោយសារច្បាប់តឹងរ៉ឹងនិងពន្ធស្រាខ្ពស់លេខរៀងទី6បានទៅប្រទេសមីយ៉ាន់ម៉ាដែលមានអត្រាអ្នកផឹកស្រា 5.23 លីត្រក្នុងមួយឆ្នាំមានកម្រិតមធ្យមមូលហេតុគឺដោយសារច្បាប់ផឹកស្រាសេរីប៉ុន្តែមានកម្រិតតាមតំបន់លេខរៀងទី5បានទៅប្រទេសហ្វីលីពីនដែលមានអត្រាអ្នកផឹកស្រា 6.26 លីត្រក្នុងមួយឆ្នាំមានកម្រិតមធ្យមមូលហេតុគឺដោយសារការនិយមផឹកស្រាបៀរខ្ពស់ក្នុងក្រុមបុរសវ័យក្មេងលេខរៀងទី4បានទៅប្រទេសថៃដែលមានអត្រាអ្នកផឹកស្រា 7.79 លីត្រក្នុងមួយឆ្នាំដែលមានកម្រិតខ្ពស់មូលហេតុគឺដោយសារមានការផលិតស្រាបៀរនិងស្រាផ្លែឈើក្នុងស្រុកច្រើនចំណែកឯលេខរៀងទី3បានទៅប្រទេសកម្ពុជាដែលមានអត្រាអ្នកផឹកស្រា 9.38 លីត្រក្នុងមួយឆ្នាំមានកម្រិតខ្ពស់មូលហេតុគឺដោយសារផឹកស្រាបៀរមានច្រើនទូទាំងប្រទេសនិងស្រាបៀរផលិតក្នុងស្រុកដូចជាស្រាសទឹកត្នោតជាដើមលេខរៀងទី2បានទៅប្រទេសវៀតណាមដែលមានអត្រាអ្នកផឹកស្រា 9.72 លីត្រក្នុងមួយឆ្នាំមានកម្រិតខ្ពស់មូលហេតុគឺដោយសារក្នុងពិធីបុណ្យផ្សេងៗនិយមផឹកស្រាបៀរនិងជួបជុំក្នុងសង្គមមានការពេញនិយមច្រើនពីសំណាក់ប្រជាជនក្នុងស្រុកចំណែកលេខរៀងទី1ខ្ពស់ជាងគេបានទៅប្រទេសឡាវដែលមានអត្រាអ្នកផឹកស្រាចំនួន 11.71 លីត្រក្នុងមួយឆ្នាំមានកម្រិតខ្ពស់ខ្លាំងណាស់មូលហេតុគឺដោយសារមានវប្បធម៌ផឹកស្រាផលិតក្នុងស្រុកការនិយមផឹកស្រាមានទូទាំងប្រទេសសង្ខេបជារួមមកវិញប្រទេសមានអត្រាផឹកខ្ពស់បំផុតគឺប្រទេសឡាវវៀតណាមកម្ពុជាដែលសុទ្ធសឹងជាប្រទេសមានវប្បធម៌ផលិតស្រាក្នុងស្រុកស្រាសស្រាបិទក្នុងស្រុកស្រាបៀរឬទឹកត្នោតប្រទេសដែលមានអត្រាផឹកទាបបំផុតគឺមានប្រទេសទីម៉ូហាំងកើតប្រ៊ុយណេម៉ាឡេស៊ីឥណ្ឌូនេស៊ីដោយសារប្រជាជនភាគច្រើនជាអ្នកកាន់សាសនាមូស្លីមនិងមានច្បាប់ហាម5ផឹកស្រាចំណែកប្រទេសកម្ពុជាយើងវិញស្ថិតក្នុងចំណាត់ថ្នាក់ទី3ក្នុងតំបន់គឺបង្ហាញថាការផឹកស្រានិងស្រាបៀរគឺជាផ្នែកមួយនៃសង្គមនិងពិធីបុណ្យជាតិជាច្រើន